ភពពុទ្ធគឺជាភពមួយដែលស្ថិតនៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងនឹងត្រូវបានអ្នកវិទ្យាសាស្ត្រធ្វើការសិក្សាស្រាវជ្រាវពីវាជាច្រើនលើកច្រើនសារដោយយានអវកាសដែលបានហោះឆ្លងកាត់ភពនោះហើយអ្នកវិទ្យាសាស្ត្រទាំងអស់បានរកឃើញនូវរឿងរ៉ាវដ៏គួរឲ្យចាប់អារម្មណ៍នៅលើភពនេះមួយចំនួនដូច្នេះថ្ងៃនេះខ្ញុំនឹងលើកយកការពិតទាំង10អំពីភពពុទ្ធទី1ភពពុទ្ធជាភពដែលមានសីតុណ្ហភាពប្រែប្រួលខ្លាំងជាងគេបំផុតនៅក្នុងប្រព័ន្ធព្រះអាទិត្យទោះបីជាភពពុទ្ធគឺជាភពមួយដែលស្ថិតនៅជិតព្រះអាទិត្យក៏ដោយចុះតែផ្ទៃនៅលើភពពុទ្ធនោះមានភាពត្រជាក់សីតុណ្ហភាពនៅលើពេលថ្ងៃមានសីតុណ្ហភាពត្រឹមតែ450អង្សាសេប៉ុន្តែនៅក្នុងពេលយប់វិញសីតុណ្ហភាពធ្លាក់ចុះត្រជាក់រហូតទៅដល់-170អង្សាសេការប្រែប្រួលនៃសីតុណ្ហភាពមានរហូតទៅដល់600អង្សាសេនៅក្នុងមួយថ្ងៃដែលខ្លាំងជាងគេបំផុតនៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងពីភពពុទ្ធជាភពដែលតូចជាងគេបំផុតភពដែលតូចជាងគេបំផុតនៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងគឺជាភពពុទ្ធវាមានអង្កត់ផ្ចិតត្រឹមតែ4879គីឡូម៉ែត្រតែប៉ុណ្ណោះឬមានទំហំប៉ុនសហរដ្ឋអាមេរិកឬធំជាងព្រះច័ន្ទតែបន្តិចបន្តួចតែប៉ុណ្ណោះវាមានទំហំតូចជាងព្រះច័ន្ទនៃភពសៅថៃថាននិងព្រះច័ន្ទនៃភពព្រហស្បតិ៍កេនីមីតទៅទៀតកាលពីមុននោះភពផ្លុយតូត្រូវបានគេគិតថាជាភពមួយដែរនោះធ្វើឲ្យភពពុទ្ធមិនមែនជាភពដែលតូចបំផុតនោះទេប៉ុន្តែនៅក្នុងពេលបច្ចុប្បន្ននេះនៅពេលដែលផ្លុយតូត្រូវបានគេដកសាកវិញ្ញាណនោះធ្វើឲ្យតំណែងនេះធ្លាក់មកលើភពពុទ្ធតែម្ដងវាបានរួចខ្លួនពីការបុកនៃអាចផ្កាយពីអតីតកាលអ្នកវិទ្យាសាស្ត្រយល់ថាមាននៅអាចផ្កាយដ៏ធំមួយដែលបានបុកជាមួយនឹងភពពុទ្ធ4ពលានឆ្នាំមុនដែលបង្កើតបានជាស្នាមនៅលើផ្ទៃនៃភពពុទ្ធនេះហើយមានទំហំរហូតទៅដល់1545គីឡូម៉ែត្រដែលយើងហៅថា Carolis Basin ដែលមានទំហំប៉ុនរដ្ឋ Texas របស់សហរដ្ឋអាមេរិកហើយអ្នកវិទ្យាសាស្ត្របានធ្វើការគណនាទំហំនៃអាចផ្កាយនេះថាវាមានទំហំប្រមាណជា100គីឡូម៉ែត្រទី4កន្លងគោចរដែលលឿនជាងគេបំផុតភពពុទ្ធគោចរជុំវិញព្រះអាទិត្យនៅក្នុងល្បឿនដែលលឿនជាងគេបំផុតគឺមានល្បឿនប្រមាណជា180,000គីឡូម៉ែត្រនៅក្នុងមួយម៉ោងនៅក្នុងកន្លងដែលមានរាងជាអេលីបនៅពេលដែលវាស្ថិតនៅជិតព្រះអាទិត្យបំផុតនោះគឺមានរយៈចម្ងាយត្រឹមតែ480,000គីឡូម៉ែត្រតែប៉ុណ្ណោះហើយឆ្ងាយបំផុតគឺ700,000គីឡូម៉ែត្រធ្វើឲ្យការធ្វើដំណើរមួយជុំនៃភពពុទ្ធនោះចំណាយពេលត្រឹមតែ88ថ្ងៃនៃពេលវេលានៅលើផែនដីតែប៉ុណ្ណោះមានទឹកកកនៅលើភពពុទ្ធអ្នកវិទ្យាសាស្ត្រគិតថាប្រហែលជាមានទឹកកកស្ថិតនៅតាមស្នាមក្រហមនៃសម្បកភពពុទ្ធស្ថិតនៅប៉ូលខាងជើងនិងប៉ូលខាងត្បូងនោះមានភាពត្រជាក់ហើយមានស្រមោលស្ថិតនៅក្នុងតំបន់នេះដែលធ្វើឲ្យទឹកកកមិនត្រូវបានពន្លឺព្រះអាទិត្យរំលាយនោះទេហើយទឹកកកនេះប្រហែលជាត្រូវបានអាចផ្កាយនិងផ្កាយដុះកន្ទុយនាំមកកាន់កន្លែងនេះភពពុទ្ធមាននៅស្នូលដែកដ៏ធំមួយស្នូលដែកនៃភពពុទ្ធនេះគឺមានទំហំប្រមាណជា 75% នៃកម្មរបស់ភពពុទ្ធទាំងមូលស្នូលដែកដ៏ធំមួយនេះមានដែកច្រើនជាងគេបំផុតនៃស្នូលរបស់ភពទាំងអស់នៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងប៉ុន្តែទោះបីជាយ៉ាងណាអ្នកវិទ្យាសាស្ត្រមិនដឹងថាហេតុអ្វីបានជាមានស្នូលដែកនេះនៅក្នុងភពពុទ្ធបែបនេះនោះទេបានត្រឹមតែសន្និដ្ឋានថាវាប្រហែលជាកើតមានឡើងនៅក្នុងកំឡុងពេលដែលភពពុទ្ធកកើតមកនោះ
7 NASA បានធ្វើផែនទីទាំងមូលនៅលើភពពុតយានអវកាស Messenger របស់ NASA ដែលបានគោចរជុំវិញភពពុតនោះតាំងតែពីឆ្នាំ2011បានចាប់យកនៅរូបភាពជាច្រើននៅលើផ្ទៃនៃភពពុតនេះហើយអ្នកវិទ្យាសាស្ត្របានប្រើប្រាស់នៅរូបភាពទាំងអស់នេះដើម្បីបង្កើតនៅផែនទីពេញលេញមួយនៃភពពុតមួយនេះទី8ភពពុតមានស្រទាប់បរិយាកាសស្ដើងបំផុតភពពុតមាននៅស្រទាប់បរិយាកាសស្ដើងបំផុតជាងភពផ្សេងៗនៅលើប្រព័ន្ធព្រះអាទិត្យរបស់យើងស្រទាប់បរិយាកាសដែលមានភាពស្ដើងនេះធ្វើឲ្យអ្នកវិទ្យាសាស្ត្រដាក់ឈ្មោះឲ្យវាថា Exosphere ហើយបរិយាកាសប្រភេទ Exosphere នេះអាចកើតមានឡើងទៅលើព្រះច័ន្ទនិងវត្ថុផ្សេងៗដែលមានទំហំធំនៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងដែរដែលធ្វើឲ្យ Exosphere នេះក្លាយទៅជាប្រភេទនៃស្រទាប់បរិយាកាសដែលសម្បូរជាងគេបំផុតនៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងប្រាំបួនភពពុតមានកន្ទុយនៃអ៊ីដ្រូសែនអ្នកវិទ្យាសាស្ត្របានរកឃើញនៅលំហនៃសមាសធាតុម្យ៉ាងចេញពីផ្ទៃនៃភពពុតប៉ុន្តែអ្នកវិទ្យាសាស្ត្រមិនដឹងប្រាកដថាវាមានទំនាក់ទំនងអ្វីជាមួយនឹងកន្ទុយនៃអ៊ីដ្រូសែននោះទេប៉ុន្តែពួកគេបានគិតថាប្រហែលជាកើតឡើងដោយសារតែដែនម៉ាញេទិករបស់ភពពុតជាមួយនឹងព្យុះសូរ្យៈនោះធ្លាប់មានភ្នំភ្លើងនៅលើភពពុតតាមរយៈរូបភាពដែលបានចាប់យកដោយយាន Messenger នោះបានបង្ហាញអំពីស្នាក់ស្នាមនៃការហូររបស់ឡាវ៉ានិងប្រអប់ភ្នំភ្លើងនៅលើភពពុតនេះកាលពីសម័យបុរាណ